បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងមានវីដេអូចែករំលែកមួយទាក់ទងទៅនឹងការលាងសម្អាតឡេនឡេននេះគឺវាមានផ្សិតនៅក្នុងហ្នឹងអញ្ចឹងខ្ញុំនឹងធ្វើវីដេអូនៅក្នុងការដោះដើម្បីលាងសម្អាតផ្សិតដែលមាននៅក្នុងឡេនហ្នឹងអូខេអញ្ចឹងយើងតាមដានទស្សនៈអ្នកនរគ្នា